មកកពរថៃករណីកូនเติบតេធំម៉ែអើបង្ខំឲ្យជប់រៀនហើយទៅរៀបការជាមួយនឹងអ្នកមានបែបជានាងនឹងតូចចិត្តស្អិតត្រង់យ៉ាងខ្លាំងរហូតដល់ថ្នាក់ចង់កឹកໄຂបងប្អូនជីវិតគ្រប់រອບអាន កត់កត់តើអពុកមកដែរខ្លាចកូនអត់ប្តីនៅក្នុងពេលថ្មីថ្មីនេះដែលកូននឹងเติบតៃធំដែលមានអាយុเติบតៃ14ឆ្នាំកដៅកដៅហុយៗតឹកៗបាយជាបង្ខំឲ្យកូនស្រីឈប់រៀននឹងដើម្បីយកប្តីនៅក្នុងពេលដែលមានអ្នកមានចោលស្ដីដណ្ដឹងនោះនៅក្នុងករណីនេះផងដែរធ្វើឲ្យកូនស្រីការຕົកมันសោកចិត្តនឹងมันត្រឹមតៃបណ្ណมันអាចទៅទទួលយកបានពីព្រោះថានាងចង់រៀនសូត្រគិតអំពីអនាគតវែងឆ្ងាយมันចង់រួននៅពឹងទៅលើគេ ករណីនេះផងដែរការកឹកអំពីកូនស្រីនេះរហូតដល់ថ្នាក់នាងចង់កឹកໄຂចង់ធ្វើឲ្យមានការផ្ញើផ្អល់យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមដោយសារតែឲពុកម្ដាយគឺចង់ឲ្យនាងយកប្តីប៉ែតតែនាងមិនព្រមយកនោះទេករណីនេះផងដែរដូច្នោះកម្ពុជាប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀត បងប្អូនប្រជាពលរដ្ឋជាទីគោរពរាប់អានរឿងដែលកំពុងតែមានការចាប់អារម្មណ៍នឹងភ្ញាក់ផ្អើលនៅដើមឆ្នាំ2023នេះដែលកូនទៅបតែធំប៉ុន្តែឪពុកម្តាយបង្ខំឲ្យយកប្តីនឹងឲ្យនាងឈប់រៀនជាដាមប៉ុន្តែនាងការຕົកมันសោកចិត្តនោះទេមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងនៅចំណុចផ្ទះមួយកន្លែងនៅក្នុងបូរីពិភពថ្មីចំការដងស្ថិតនៅក្នុងឃុំប្រកាសង្កាត់ប្រៃសរខណ្ឌដង្កោនៃរាជធានីភ្នំពេញ ដោយមានយុបតីម្នេឡើងនៅលើដំប្រផ្ទះដែលនាងគឺប៉នប៉ងក្តតໄຂព្រោះតែតូចចិត្តនិងក្រុមគ្រួសារបង្ខិតបង្ខំឲ្យនាងរៀបការជាមួយនឹងគេអ្នកមានដោយនាងមិនព្រមគឺនាងចង់នៅរៀនបើយងទៅតាមប្រពုតិព័រមីនខាងលើបានឲ្យដឹងថាយុបតីជំទង់ដែលเติบតែថំកៅៗហុយៗដែលមានអាយុ14ឆ្នាំមានឈ្មោះគឺសក័ណ្ឌផានិតដែលជាសិស្សរៀននៅថ្នាក់ទី8 នឹងមានទីលំនៅស្ថិតនៅក្នុងឃុំទួលពេជ្រស្រុកអង្គស្នួលនៃខេត្តកណ្ដាលដោយដំបងឡាយគឺនាងនឹងត្រូវបានឪពុកម្ដាយគឺបានបង្ខិតបង្ខំឲ្យនាងរៀបការប្ដីទៅពីព្រោះថាប្ដីអ្នកមានគេកែឲ្យប្រកបជាស្រួលជាពិសេសមានឡានជីឯងចឹងទៅតែព្រោះតែចិត្តនាងឯងមិនទាន់ចង់រៀបការមិនចង់បានប្ដីទេគឺចង់រៀន នាងស្រឡាញ់ការសិក្សាហើយនាងនៅពេលនោះក៏រត់ចេញពីផ្ទះមកសំនារីឈ្មោះមត់ភាក់ម្នាក់រស់នៅជាមួយគ្នានិងជាមច្ឆាហាងដែលមានទីតាំងមួយកន្លែងកាត់ឯតខាងលើដែលស្នាក់នៅជាបណ្ដអស័ន្នតែអវ័យដែលមិនឹកស្មាននៅពេលដែលក្រុមគ្រួសារសាច់ញាតិរបស់នាងរោគឃើញយុវតីរូបនេះក៏បានឡាងទៅលើដំបទះគឺមានបំណងចង់កាត់ក្ដីហើយទន្ទឹមនឹងគ្នានោះក្រុមគ្រួសាររបស់នាងក៏បាន រោគគ្រឿងស្រែកខ្លាំងៗស្ដីបន្តឲ្យរូបនាងជាម្ចាស់ហាងសូមប្តីតែចោប្រកានថាហាងរបស់នាងក compong តែបើកផ្ទះសំណាក់អៃចេដាំថែមទៀតនោះគឺស្រែកដាក់ភៀវរបស់នាងដែល compong តែអង្គុយនៅក្នុងហាងថែមទៀតជាមួយនឹងការចោប្រកានរបស់ក្រុមគ្រួសាររបស់យុវតីខាងលើពុតទាំងស្រុងនោះគឺមានការដឹងគុណអីសោះស្រីស្អាតជាម្ចាស់ហាងដែលមានកណេនៅ Facebook ឈ្មោះថា Jenny Beal ដែលគាត់នឹងបានរៀបរាប់ទាំងក្តីចាចាំ និងយ៉ាងខ្លាំងដូចនេះថានៅក្នុងករណីល្ងាចមិញនេះប្អូនស្រីដែលបំរុងនឹងកត់ໄຂខាងលើគឺគាត់បានមកសុំហាងនឹងខ្ញុំនឹងស្នាក់នៅដោយក្តីអាណិតបេតាខ្ញុំនឹងក៏បានអោយស្នាក់នៅជាមិនដល់អសន3ថ្ងៃនាងនឹងបានរៀបរាប់អំពីហេតុការណ៍រឿងហេតុបន្ទាប់ពីស្នាក់នៅបាន3ថ្ងៃក៏ស្រាប់តែសាច់ញាតិបងប្អូនស្រី បងប្អូនខាងនាងហ្នឹងឯងគឺទៅដល់ហាងនឹងខ្ញុំដោយมันបានសុំការអនុញ្ញាតត្រឹមត្រូវនោះទេតែមកដល់បៃជាមកចោលប្រកាសហាងនឹងខ្ញុំដែលมันទទួលយកបាន រដ្ឋពាក្យសម្ដីដែលនិយាយមកកាន់ញ ương ខ្ញុំទាំងអស់នេះនឹងថែមទាំងបានចោទប្រកាន់ថាហាងនឹងខ្ញុំបោកផ្ទះសម្បត្តិថែមទៀតផងលុបពីនេះទៅទៀតក៏បានស្រែកខ្លាំងៗដាក់ភញើដែលកំពុងតែ hope អីនៅក្នុងហាងព្រមទាំងមានរឿងរ៉ាវជាច្រើនទៀតនិងរោគកេះកំព្លៀងឯខ្ញុំផងដែរហើយមិនត្រឹមតែប៉ុណ្ណោះថែមទាំងបាននិយាយថាចង់ចាប់ពីនិតមើលទឹកនោមថែមទៀតដូច្នេះនៅនាងនៅក្នុងនាមខ្ញុំជាម្ចាស់ហាងសូម ចរានចោលយ៉ាងស្រងលើករណីចោប្រកាសអំពីក្រុមគ្រួសាររបស់យុបតិខាងលើហើយពីសច្ញាប្អូនស្រីដែលមិនមានក្រុមសិលធរមិនមានការខ្មៅអៀននឹងនាំឲ្យខូចឈ្មោះហាងនឹងខ្ញុំដោយពួកគាត់នឹងបានថតនៅវីដេអូនៅក្នុងហាងព្រមទាំងបានថតរូបនាងខ្ញុំផងដែរនេះគឺជាករណីថតនិងបង្ហោះរូបនាងខ្ញុំចែងជាសាធារណៈ เนื่องខ្ញុំនឹងដោះស្រាយតាមនីតិវិធីនេះច្បាប់បងប្អូនជាទីគោរពរាប់អានករណីនេះវាគឺជារឿងមួយដ៏ហួសហេតុបំផុតនៅពេលដែលបង្ខំកូនស្រីរបស់គាត់ឲ្យរៀបការជាមួយនឹងប្តីអ្នកមានប៉ុន្តែកូនស្រីមិនព្រមនៅតែចុងក្រោយកូនស្រីនោះមកសុំម្ចាស់ហាងដើម្បីរួចនៅបណ្ដោះអាសន្នគេចខ្លួនអំពីម៉ៃអ៊ូ ប៉ុន្តែនៅពេលដែលរោគឃើញបាយជាចោតមកចាស់ហាងទៅវិញវាជារឿងមួយដ៏ហួសចិត្តបំផុតសម្រាប់ម៉ែឪមួយចំនួនដែលគ្មានការគិតពិចារណាឲ្យតែឃើញគេមានដល់តែរុញដាក់ដោយចំណុចព័រមីននេះមានប៉ុណ្ណឹងដើម្បីទៅទួបានដល់ព័រមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like